មិនបាច់ទៅរកគ្រូណាទេគ្រូខ្លួនឯងនឹងបកែជាងគ្រូខ្លះគ្នាអត់សូវទៅចេះកុហកកុហកវាមិនត្រូវរឿងមែនគ្រូយើងបកែគ្រូប្រាប់ថាយើងបកែជាងហើយឧទាហរណ៍ថាយើងថ្ងៃមួយថ្ងៃគេធ្វើទុកបុកម្នេញយើងយើងលុបដូរវាលក់វាមិនដាច់គេនិយាយពីចំណែកពទាអាជាពិសេសអាមុខរបរដូចគ្នាឃើញយើងលក់ដាច់នោះចំណែកហ្នឹងទៅរកគ្រូមកដាក់ដាក់មិនមែនដាក់ឲ្យគាត់លក់ដាច់ទេដាក់ឲ្យយើងឲ្យឲ្យអុកទាញជាវាទៅអស់គេអញ្ចឹងទៅហើយយើងរកមេរៀនយើងនេះគឺយើងរៀបចំទៅហើយធ្វើទៅញ៉ែណាធ្វើទៅអត់មានភ័យខ្លាចអីទេនេះលោកគ្រូប្រាប់ឲ្យធម៌ព្រះទាំងអស់សិតតែពុទ្ធខាងសាណាគេថាមីសូត្ររាល់ថ្ងៃទៅវត្តក៏លោកឲ្យសូត្រដែរញ៉ែណាអានេះ password របស់ពុទ្ធសាសនា password របស់ពុទ្ធសាសនាបងប្អូនមើលនៅក្នុងរឿងពុទ្ធសាសនាឲ្យតែនរណាគេចូលក្នុងសាសនាពុទ្ធគឺសូត្រតែ3ឃ្លាទេទី1ពុទ្ធាំសារណង្កិច្ឆាមិធម្មំសារណង្កិច្ឆាមិសង្ឃំសារណង្កិច្ឆាមិអាហ្នឹងបានន័យថាយើងឧបាសកឧបាសិកាយស្រួលហ៎នេះណា បែបមកសូត្រធម៌ អឺ បីមុខ សូត្រធម៌ហ្នឹង ហើយគឺទៅណាកាយដេញចេញតែវត្ត ពេលដែលយើងចាយយន់ហើយ នៅនោះ ក៏យើងសូត្របញ្ចុះព្រះបរិត្តចូលទៀតព្រោះអមនុស្សទាំងឡាយរឿងអំពើអំព័ន្ធទាំងឡាយអមនុស្សទាំងឡាយគឺខ្លាចព្រះបរិត្តនោះចេះយើងបញ្ចូលព្រះបរិត្តបរិត្តតាណាអេទេសពុវេសេមីនេះណាចុះអាហ្នឹងទៀតចុះចូលទៅចឹងគ្រប់យន់ទាំងឡាយតែបងប្អូនបញ្ចុះព្រះបរិត្តចូលនឹងមានកម្លាំងព្រះបរិត្តមកតង់ទៀតណាមានកម្លាំងព្រះបរិត្តមកតង់ទៀតអត់ចូល សាកលវិទ្យាល័យហុងស៊ុយ បណ្ដុះបណ្ដាលវិជ្ជាជីវៈហុងស៊ុយបែបវិទ្យាសាស្ត្រពិតនិងធម្មជាតិ។